បាទសួស្តីបាទទៅកាន់បាទប្រិមិត្តបាទពុកម៉ែបងប្អូនអរគ្នាបាទសម្រាប់រាត្រីនេះបាទគូពិសេសបាទមាន3គូទៀតហើយនៅការប្រកួតអង់គ្លេសបាទ Premier League សប្តាហ៍ទី22បាទគូទី1ជាការប្រកួតគូពិសេសបាទរវាងក្រុម Manchester United ជាមួយនឹងក្រុម Manchester City កម្មវិធី Manchester Derby មិត្តរួមទីក្រុងតោះយើងមកមើលការប្រកួតកន្លងមករបស់ Man U បាទក្នុងលីកបាទ3ប្រកួតចុងក្រោយគឺស្មើទាំង3ជាមួយនឹងក្រុមបាត់ខណៈដែលក្រុម Man City ក៏មិនធម្មតាបាទប្រកួតចុងក្រោយគឺបានស្មើដែរណាប៉ុន្តែការប្រកួតនៅពានរង្វាន់ផ្សេងៗ Man City គឺធ្វើបានល្អមែនទែនបាទយប់នេះ Man City តកន្លះឲ្យក្រុមម្ចាស់ទឹកដី Man U បាទសម្រាប់ admin គូនេះបាទ admin គិតថាបាទលេងនៅខាងក្រុម Manchester United បាទគឺរកម្ចាស់ផ្ទះតែម្ដងបាទយើងរងទៅបាទសម្រាប់ admin ជា fan ម្នាក់មួយដែរណាបាទហើយសម្រាប់គូទី2ការប្រកួតរវាងក្រុមតៅ Chelsea បាទជាមួយក្រុម Brentford ដែលកំពុងឡើងជើងខ្លាំងដែរ Brentford លេខ5បច្ចុប្បន្ននេះ Chelsea លេខ7ខុសនេះតែ2ពិន្ទុទេសម្រាប់គូទី2នេះ admin recommend បងប្អូនបាទលេងនៅខាងក្រុមបាទតៅ Chelsea ខណៈដែលគូចុងក្រោយវិញការប្រកួតរវាងក្រុមហុងក្រហម Liverpool បច្ចុប្បន្ន top 4បាទឈរលេខ4ខណៈដែលក្រុម Burnley មិននៅបាតរាងបាទរាប់ពីក្រុមវិញគឺលេខ2ណាបងប្អូនយប់នេះលេងក្នុងទឹកដីរបស់ Liverpool Anfield បាទ Liverpool អាចសង្ឃឹមបាន3ពិន្ទុយ៉ាងពេញលេញតែម្ដងយប់នេះ Liverpool ត2គ្រាប់អញ្ចឹងគូទី3ចុងក្រោយនេះក៏ admin recommend ដល់បងប្អូនបាទយកទៅខាងក្រុម Liverpool admin មាន3គូនេះជួយបងប្អូនធ្វើការលេងកម្សាន្តបាទបងប្អូនដែលចង់បានគូបាល់ច្រើនទៀតអាចចូលរួមជាមួយនឹងក្រុមបាល់របស់ admin បាទ link នៅក្រោម profile បាទ bio TikTok ដូចជានៅក្រោមបាទ profile Facebook page យើងមានគូបាល់ច្រើនទៀតបាទចែកជូនបងប្អូនលេងរៀងរាល់ថ្ងៃតែម្ដងទស្សនាការប្រកួតបាល់ទាត់ free ទូទាយករង្វាន់ជាមួយនឹង admin រៀងរាល់ថ្ងៃថែមទៀតផងអរគុណជូនបងប្អូនសំណាងល្អទាំងអស់គ្នា។